នេះមិនទាន់ដឹងថាជាសុភាពបុរសឬក៏ជាសុភាពនារីនេះទេបាទដូច្នេះដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមប្រោនសម្ដីបងសាទរដល់តារាកិរិយាបានខ្លាំងទាំងអស់គ្នាសំឡេងណាសំស្រែកមួយទៀតមើលអាកូនរីកជួយខ្ញុំបបទៀត
ូចនឹងម្ដងសម័យមរងមានចិត្តឲ្យតន់ឲ្យគ្រប់ឆ្លាស់ក្រុមងតលងក៏មិនឲ្យអងបាច់ផ្លែក៏ស្បង់ hip hop ចូលឆ្នាំភូមិក្នុងជប់ចុងសបាយទឹកមុខរីករាយតទួអំណរពីភូមិដាក់អស់ខ្វងក៏ឡងមកជូថមក្មុំក្មុំល្អល្អឈរអំគៀនបត់នេះចង្វាក់ថ្មីរំសិនណាទូខំទូត្រូវក៏ទៅតាមគ្នាលេងណៃទៅនឹងចំរមួយឃើញហ្មងចំខ្នាច់ទេហ្នឹងចាជម្រាបសួរចាជម្រាបសួរបងជម្រាបសួរបាទអើសិតតាមាសចិត្តមកមាសខ្ញុំស្រឡាញ់សំឡេងបងលីនមែនតើណាមិនថាស្រឡាញ់តែគាត់ស្រឡាញ់ដល់បងគាត់ទៀតចាអរគុណពេញខ្លួនមិនថាតែបត់បែបជាលក្ខណៈជាតិខ្មែររបស់យើងក៏ដូចជាបត់អន្តរជាតិគឺពូកែមែនតើចាអរគុណដោយសារតែមានអំណោយផលពីធម្មជាតិផងជាពិសេសសែនប៉ាម៉ាក់សិលអ្នកសិល្បៈទាំងអស់បើខ្ញុំវិញពីអ្នកប្អូនទៅអត់សូវមានមនោសញ្ញាណាចាអញ្ចឹងបងតឹងសិលៈតឹងសិលិនអត់ហ្មងវាដូចជាមិនចាំមិញលើថាចង់ជួបគាត់ណាបើចូលចិត្តមានបុរសម្នាក់ទៀតមូលអូគាត់ណាមែនមែនតាបងហេរ៉ូក៏ចូលចិត្តបងប្រុសខ្ញុំព្រោះសមុំសមុំដូចគ្នាຕົកសាក់វិញទៅស្រុកគាត់បានឥឡូវនេះកៅចឹងណាបងឃើញហ៎ចាគេប្រអប់ពេកមកចោលពួកគាត់ຕົកសម្លាប់ណាបងអើយមកជួយបានហ្វេនអឺតារាគេយកគេនឹងបានហ្វេនមួយយោហូដាច់ប្លឹកមើលស្រឡាញ់គ្នាទៅសេដាលីនអត់បើស្រឡាញ់សុំមកឡើងអើយសេដាក់មីក្រូហ្មងណាមកជួយសេសេមួយជួយគេសួរថាស្រឡាញ់អត់ស្រឡាញ់អត់ហើយគេសួរស្រឡាញ់អត់មកទៅចេញនៅវិញហើយបើស្រឡាញ់ហោមួយអូទឹកចិត្តអ្នកគាត់គ្រប់គ្រងបាទតែច្រឡំថាយើងសួរគាត់ហូបបាយនៅតារាគេយកមកយើងតែប៉ុតតែជាង13បាត់ឯងបានអ្នកគ្រប់គ្រងប៉ុណ្ណឹង10បាត់ក៏អត់ហត់ទេបាទអរគុណអត់ទេទោះយ៉ាងណាក៏ដោយក៏មានអារម្មណ៍ថាសប្បាយរីករាយដែលបានមកជួបបងប្អូនជាពិសេសអរគុណដល់បងប្អូនដែលតែងតែគ្រប់គ្រងជាមួយតន្ត្រី AD ទោះបីជាគាត់មិញហ្នឹងគាត់ស្រែក3ដងហើយនៅតែមិនទាន់បាត់សក់ក៏ទៀតបាទអញ្ចឹងសង្ឃឹមថាវគ្គក្រោយក្រោយបងនឹងស្រែកទៀតណាបងណាគេលីនមករយៈនេះរៀងតនីពីតាមខេត្តអីខ្លះនៅឬក៏នៅលវលណាឡើយមួយមួយបងមួយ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 ដែរណាដោយសារតែឥឡូវហ្នឹងចូលដល់ខែរៀងវស្សាយើងភ្លៀងធ្លាក់មកទៅប៉ុន្តែខនសឺតនៅតែមួយមួយអញ្ចឹងហើយម៉ាក់អីសុខសប្បាយទេណាចាំម៉ាក់សុខសប្បាយម៉ាក់ប្រាំសុខទុកបងហេរ៉ូបាទអូយបាត់ដាយោតណាចេះម៉ាក់អូយមានបលឹកម៉ាក់ហើយចាំបងប្រុសអីសុខសប្បាយទេណាសុខសប្បាយតែអត់សូវនៅផ្ទះទេបងបាទខ្ញុំដឹងតែគាត់ហ្នឹងមិនបាច់ប្រាប់ក៏ខ្ញុំដឹងដែរគាត់អពុលមួយខែខ្ញុំខ្ញុំជួបមកគាត់បាន2ដង3ដងអីដែរឬសូវគាត់ប្រាប់អញ្ចឹងដែរបើមិនសូវបានឃើញគ្នាទេបាទអរគុណអរគុណតាឥឡូវយើងមានចំអាពេលនោះលួចដោកធ្វាក់ទៀតអាចាហីខ្ញុំមិនលឺគាត់ថាមកកំប៉ុងបាន4ហ៎អញចេះឆ្ងល់យួរចំធ្ងន់ទៅធ្ងន់ទៅម្ដាយអើយមិនដឹងលួចដោបាយតាំងពីកាលគាត់ថាអាឌី
មកកំប៉ុងបាន4ដាក់ផ្លាប់ខ្លាំងដូចតោអើយំអើតែឥឡូវនេះសុំសួរថាឲ្យគាត់នេះលឿនទាំងពីរឬឲ្យតែមួយតោទាំងអស់ទាំងពីរទាំងពីរហ្នឹងខាងនេះតែអាដេទាំងពីរអាដេភេសជ្ជៈប៉ូវកម្លាំងអាដេចាអរគុណដល់តែបៃតងអាដេក៏ដូចជាភេសជ្ជៈអាដេដែលបានផ្ដល់ជារង្វាន់ដល់នាងខ្ញុំហើយអរគុណសម្រាប់បងប្អូនម្ដងទៀតដែលតែងតែគាំទ្រអាស៊ីអាគ្នេយ៍នាងខ្ញុំនៅមានប័ណ្ណចម្រៀងវគ្គក្រោយមួយទៀតគុណម៉ែខែភ្លឺដែលនាងខ្ញុំសរសេរដែលនាងខ្ញុំនិពន្ធដោយខ្លួនឯងនិងសរសេរអត្ថន័យប័ណ្ណចម្រៀងដោយខ្លួនឯងសម្រាប់មេដានគ្រប់ទាំងអស់គ្នាពិភពលោកចា៎អូយសម្រាប់ចែកប័ណ្ណហ្នឹងឲ្យស្ដាប់មួយប័ណ្ណស្ដាប់នេះចា៎ខ្ញុំចង់យកប័ណ្ណហ្នឹងទៅចាក់ឲ្យបងប្អូនខ្ញុំគាត់ស្ដាប់ឲ្យគាត់ពិចារណាចា៎ឲ្យគាត់ដឹងថាគុណម្ដាយយ៉ាងម៉េចចឹងណាចា៎ជួនឯងគាត់ស្ដាប់ពេលប៉ុនជុំជួរចឹងគាត់មិនសូវបានយកចិត្តទុកដាក់ដល់ចម្រៀងចាក់ទៅជឿតែគាត់ងាយស្ដាប់ជាងចា៎តែមែនទេលោកគ្រូបាទអរគុណលោកគ្រូនោះឥឡូវអូនសម្រាប់បាននៅព្រោះញើហោនេះបានហើយប៉ុន្តែជួទៅមែនឥឡូវមិនបាច់ទេជួយយូរឲ្យអូនផងណាចា៎អរគុណខ្ញុំសូមសម្រាប់ផ្លែសិនណាលិនឯងនៅនឹងហូលហូតសម្រាប់ចាស់លិនណាតែចឹងអត់បានធ្វើអីផ្សេងពីនឹងទៀតទេឥឡូវសុំហោមួយទៀតមកអញ្ចឹងអត់ជួយគាត់សោះបងប្អូនឥឡូវសុំផ្ទះដៃទាំងអស់គ្នាមួយមកអញ្ចឹងបាទអរគុណច្រើនណាជួបគ្នាវិញក្រោយបន្តអត់អីទេបងយកទៅឲ្យខាងក្រោយអរគុណច្រើនសម្រាប់ពេលនេះពីកម្មវិធីអានលោកអ្នកទាំងទាំងនឹងចាំយូរសូមជួបជាមួយនឹងកញ្ញាសុកសៃលលីននៅបទចម្រៀងដែលមានចំណងជើងថាគុណម៉ែសូមរីករាយទស្សនាក៏ដូចជាសូមជាសំឡេងស្វាគមន៍ទាំងអស់គ្នាបាទគុណម៉ែខែភ្លឺនេះសូមគោរពជូនចំពោះមេដាទាំងអស់គ្នាហើយក៏ដូចជាអ្នកម៉ាក់នេះខ្ញុំផង
ហើយក៏ដូចជាបងប្រុសអុករួនដែលបាននិពន្ធជាទំនុកភ្លេងហើយសូមផ្ញើជូនដល់បងបងស្ត្រីទាំងអស់ផងដែរចាសូមមួយទៀតមកមុននឹងខ្ញុំចាអូយចាអរគុណចាំចាញ់ទៅវិញរហូតតែគ្រូឆ្មាគាត់បងអរគុណដល់តន្ត្រីអាដេអរគុណដល់បងប្រុសចារធីក៏ដូចជាអាស៊ីគ្នាសូមមួយទៀតមកអញ្ចឹងមួយទៀតមកអរគុណអរគុណវាភ្លេងអរគុណសម្រាប់ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិន